ជាទម្រង់ក្បាលមិនធម្មតារបស់ទារកដែលម្មាក់ទាំងអស់គ្នាគឺត្រូវតែប្រុងប្រយ័ត្នជាពិសេសនៅពេលដែលកូនរបស់យើងអាយុក្រោម1ឆ្នាំគឺត្រូវតែប្រយ័ត្នទៅលើទម្លាប់គេងរបស់កូននៅពេលដែលកូនរបស់យើងមានទម្រង់ក្បាលមិនធម្មតាវាមួយចំហៀងឬមួយក៏មានសភាពសម្ពែតខ្លាំងបែបនេះគឺវាធ្វើឲ្យខូចទម្រង់មុខហើយនឹងប៉ះពាល់ទៅដល់ការលូតលាស់ផ្នែកខួរក្បាលរបស់កូនហើយមូលហេតុដែលធ្វើឲ្យកូនរបស់យើងមានទម្រង់ក្បាលខុសធម្មតាបែបនេះគឺវាកើតឡើងដោយសារតែបញ្ហានៅក្នុងស្បូនរបស់ម្ដាយម្ដាយខ្វះទឹកភ្លោះឬមួយក៏ស្ពតទឹកភ្លោះទៅធ្វើឲ្យកូនរបស់យើងប៉ះពាល់ទៅដល់ទម្រង់ក្បាលហើយមួយទៀតគឺដោយសារតែកូនរបស់យើងកើតមិនគ្រប់ខែនៅពេលដែលក្មេងកើតមិនគ្រប់ខែគឺលលាក្បាលរបស់ទារកនឹងគឺមានសភាពខ្ចីនិងតន់ខ្លាំងមែនទែនអញ្ចឹងវាងាយធ្វើឲ្យខូចទម្រង់ក្បាលរបស់កូននៅពេលដែលកូនកើតមកចង់សម្រេចចិត្តឲ្យបានកាន់តែប្រសើរនិងត្រឹមត្រូវគឺយើងត្រូវការព័ត៌មានឲ្យច្រើនហើយបើនិយាយព័ត៌មានដែលតាក់ទងជាមួយនឹងសុខភាពបន្តពូជគឺនឹកឃើញដល់ Maristop ជម្រើសអ្នកអនាគតអ្នកធំមួយទៀតគឺដោយសារតែទម្លាប់នៃការគេងរបស់កូនក្មេងមួយចំនួនណាពេលដែលកើតមកគឺមានទម្រង់ក្បាលមូលស្អាតមែនទែនពីកំណើតប៉ុន្តែដោយសារតែម៉ាក់មានការធ្វើប្រហែសទុកឲ្យកូនគេងផ្អៀងតែមួយចំហៀងឬមួយក៏បណ្ដាលឲ្យកូនគេងផ្ងាររហូតណាគឺវាធ្វើឲ្យខូចទម្រង់ក្បាលរបស់កូនទៅជាវិកមួយចំហៀងឬមួយក៏មានរាងសម្ពាត់ខ្លាំងបែបនេះអញ្ចឹងបើតាមវិជ្ជាបណ្ឌិតណែនាំគឺដើម្បីរក្សាទម្រង់ក្បាលរបស់កូនយើងឲ្យមានសភាពមូលស្អាតម៉ាក់ត្រូវតែដាក់ឲ្យកូនគេងផ្អៀងទាំងសងខាងឲ្យស្មើគ្នាបើន័យថានៅពេលដែលដាក់ឲ្យកូនគេងម៉ាក់ត្រូវតែសារតម្រង់ក្បាលរបស់កូនឲ្យផ្អៀងទៅខាងស្ដាំនិងខាងឆ្វេងឲ្យមានរយៈពេលស្មើគ្នាការធ្វើបែបនេះគឺវាធ្វើឲ្យក្បាលរបស់កូនយើងនឹងមានសភាពមូលស្អាតហើយនឹងគ្មានបញ្ហាអ្នកស័ក្តិសមនឹងទទួលបានសេវាថែទាំសុខភាពពិសេសសូមទំនាក់ទំនងមកមណ្ឌលព័ត៌មានរបស់អង្គការ Maristop ដើម្បីទទួលបានការប្រឹក្សាដោយឥតគិតថ្លៃរក្សាការសម្ងាត់និងអាចណាត់កក់សេវាបានតាមរយៈលេខទូរស័ព្ទ012 93 002ឬ098 93 102ឬផ្ញើសារតាមរយៈ Facebook Maristop Cambodia ឬផ្ញើសារតាមរយៈ WhatsApp Telegram 093 24 08និង23ជម្រើសអ្នកអនាគតអ្នក